មេរៀនទី3លុយមិនអាចទិញសុភមង្គលតើអ្នកមានអារម្មណ៍ស្អប់ទេនៅពេលដែលមនុស្សមកនិយាយប្រាប់អ្នកថាលុយមិនអាចទិញសុភមង្គលបាននោះជារឿងឆ្កួតលបមួយវាជារឿងអត់ប្រយោជន៍បើអ្នកមិនគិតថាលុយអាចទិញសុភមង្គលបានអ្នកមិនដឹងពីកន្លែងដែលអ្នកត្រូវឈប់ទេភាពមានបានមិនអាចនាំមកនៅសុភមង្គលនោះទេប៉ុន្តែក្រក៏មិនមែនដែរភាពក្រីក្រនាំមកនៅភាពលំបាកវេទនានិងកាន់តែក្រីក្រប្រសិនបើអ្នកមិនគិតថាលុយអាចទិញសុភមង្គលបានអ្នកកំពុងរស់នៅក្នុងការកុហកមួយដែលបានរៀបរៀងអ្វីៗដែលអ្នកចង់បានខ្ញុំបានស្គាល់មនុស្សជាច្រើនដែលអត់លុយហើយពួកគេលំបាកវេទនាបំផុតដោយសារតែវាខ្ញុំធ្លាប់អត់លុយហើយខ្ញុំធ្លាប់មានលុយហើយខ្ញុំនិយាយដោយស្មោះត្រង់ថាលុយគឺជាឋាននរកដ៏ល្អប្រសើរបំផុតធ្វើជាអ្នកមានដែលគ្មានសុភមង្គលប្រសើរជាងធ្វើជាអ្នកក្រគ្មានសុភមង្គលលុយជារបស់ល្អបំផុតលុយជារបស់ដ៏អស្ចារ្យខ្ញុំស្រឡាញ់ការរកលុយដោយសារវាធ្វើឲ្យអ្នកមានជម្រើសវាធ្វើឲ្យអ្នកមានសេរីភាពវាធ្វើឲ្យអ្នកស្ថិតក្នុងការគ្រប់គ្រងវាអាចឲ្យអ្នកទិញពេលវេលាបានលុយធ្វើឲ្យអ្នកមានអំណោយក្នុងការធ្វើអ្វីដែលអ្នកចង់ធ្វើនៅពេលណាដែលអ្នកចង់ធ្វើវាតើនោះអាចជារឿងខុសដែរឬទេលុយអាចឲ្យអ្នកទិញពេលវេលាហើយពេលវេលាប្រែក្លាយជាសេរីភាពក្នុងការស្វែងរកសុភមង្គលនិងការអភិវឌ្ឍខ្លួនសេរីភាពក្នុងការជួយអ្នកដទៃនិងសេរីភាពក្នុងការធ្វើមិនថាអ្វីក៏ដោយដែលធ្វើឲ្យអ្នកសប្បាយចិត្តការហៅទូរស័ព្ទបានផ្លាស់ប្ដូរជីវិតក្រីក្ររបស់ខ្ញុំនៅពេលយប់មួយដូចម្ដេចការហៅទូរស័ព្ទបានផ្លាស់ប្ដូរជីវិតក្រីក្ររបស់ខ្ញុំនៅយប់មួយយ៉ាងដូចម្ដេចខ្ញុំមិនដែលភ្លេចនោះទេវាគឺនៅថ្ងៃសៅរ៍ម៉ោង2យប់ខ្ញុំបានដេកយ៉ាងលក់ហើយខ្ញុំបានលើទូរស័ព្ទរោខ្លាំងៗម្ដងហើយម្ដងទៀតនៅទីបំផុតខ្ញុំក៏បានលើកវាហើយនិយាយទាំងបាត់ផ្នែកថានេះគឺដុនឡុកខ្ញុំបានលើសំឡេងនារីកំពុងនិយាយថាដែននេះគឺម្ដាយមីងរបស់ឯងណាខ្ញុំបានសួរបញ្ជាក់ថាអើនេះជាអ្នកណាគេនេះគឺជាម្ដាយមីងរបស់ឯងណាអូហូតើមានការអីតើទូរស័ព្ទមកស្មាននេះមានការអ្វីតើមានរឿងអីកើតឡើងដែនឪពុករបស់ឯងទៅតែដាច់សរសៃឈាមគូក្បាលនៅមុននេះបន្តិចឪពុករបស់ឯងទៅតែដាច់សរសៃឈាមគូក្បាលទោះបីជាឪពុកនិងម្ដាយរបស់ខ្ញុំបានលែងលះគ្នាហើយក៏ដោយខ្ញុំនៅតែស្រឡាញ់គាត់យ៉ាងខ្លាំងយើងមិនបានជួបមុខគ្នាច្រើនទេចាប់តាំងពីគាត់រស់នៅហុងកុងហើយខ្ញុំរស់នៅកាណាដាឯណោះនៅពេលនោះវាប្រៀបដូចជាគ្រប់យ៉ាងត្រូវបានបញ្ចប់ព្រោះអនុស្សាវរីយ៍របស់ឪពុកខ្ញុំនិងខ្ញុំបានកាត់ឡើងក្នុងចិត្តរបស់ខ្ញុំមួយរំពេចទឹកភ្នែកចាប់ផ្ដើមធ្លាក់ចុះនៅពេលដែលខ្ញុំចាប់ផ្ដើមយំហើយនិយាយទាំងក្រដូលថាតើគាត់មិនអីទេមែនទេតើមានរឿងអីកាត់ឡើងម្ដាយមីងរបស់ខ្ញុំបានឆ្លើយថាយើងមិនដឹងទេគាត់នៅជាមួយមិត្តភក្តិរបស់គាត់ហើយស្រាប់តែគាត់មានជំងឺដាច់សរសៃឈាមគូក្បាលមិត្តរបស់គាត់បាននាំគាត់ទៅមន្ទីរពេទ្យហើយពេលនោះគាត់នៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដុកទ័រកំពុងធ្វើការវះកាត់វាហាក់បីដូចជាធ្ងន់ធ្ងរខ្លាំងណាស់គាត់អាចប្រហែលជាមិនអាចជួយបានទេមកទៅខ្ញុំបាននិយាយផ្លត់មាត់ថាអោព្រះអើយតើខ្ញុំគួរធ្វើដូចម្តេចនាងបាននិយាយថាខ្ញុំនឹងទូរស័ព្ទទៅឯងនៅពេលក្រោយខ្ញុំបានចំណាយពេល7ម៉ោងដើរចុះដើរឡើងគិតនឹងស្រមៃពីរឿងអាក្រក់ក្រក់នៅក្នុងក្បាលរបស់ខ្ញុំទីបំផុតទូរស័ព្ទបានរោខ្ញុំបានដឹងថានោះគឺម្ដាយមីងរបស់ខ្ញុំប៉ុន្តែខ្ញុំមានអារម្មណ៍ក្តុកក្តួលខ្លាំងណាស់ខ្ញុំបានដកដង្ហើមមួយមួយហើយបានលើកទូរស័ព្ទដែលឪពុករបស់ឯងមិនអីទេពេលនេះសំណាងខ្លាំងណាស់គ្រូពេទ្យបានប្រាប់ថាគាត់សំណាងខ្លាំងណាស់ដែលមិនមិត្តរបស់គាត់បាននាំគាត់មកទាន់ពេលនៅពេលដែលវាកាត់ឡើងប្រសិនបើគាត់បានមកដល់ពេទ្យយឺតតែ30នាទីគាត់ប្រហែលជានឹងមិនរស់ទេខ្ញុំបានដកដង្ហើមធូរទ្រូងបំផុតដែលសួតរបស់ខ្ញុំមិនធ្លាប់ដកដង្ហើមធូរទ្រូងដូច្នោះទេបន្ទាប់មកម្ដាយមីងរបស់ខ្ញុំបាននិយាយមកកាន់ខ្ញុំថាចឹងតើឯងជាយន់ហោះមកសួរសុខទុក្ខឪពុករបស់ឯងមែនទេគាត់ចង់ឃើញមុខឯងណាស់ហើយត្រង់ចំណុចនេះខ្ញុំត្រូវបង្ខំចិត្តឆ្លើយយល់ព្រមដោយភាពខ្វះអ៊ីនទៅកាន់ម្ដាយមីងរបស់ខ្ញុំខ្ញុំពិតជាចង់ប៉ុន្តែខ្ញុំគ្មានលទ្ធភាពទេខ្ញុំមិនមានលុយទេខ្ញុំដាច់យ៉ៃខ្លាំងណាស់ខ្ញុំកំពុងរស់នៅពឹងលើប្រាក់ឈ្នួលដ៏ទាបនិងវេទនាបំផុតអាក្រក់ជាងនេះខ្ញុំកំពុងជំពាក់បំណុលគេវាន់កខ្ញុំចង់ហាមាត់ខ្ចីលុយពួកគេ 2-3,000 ដែលវាចំណាយលើថ្លៃសំបុត្រយន្តហោះទៅហុងកុងចុងក្រោយខ្ញុំបាននិយាយជាមួយឪពុករបស់ខ្ញុំហើយគាត់បាននិយាយថាកូនប្រុសកុំបារម្ភអីប៉ាសុខសប្បាយទេ
ខ្ញុំមិនអាចធ្វើបានតែពេលនោះខ្ញុំបានតាំងចិត្តមួយរយភាគរយដើម្បីសម្រេចចិត្តថាខ្ញុំនឹងមិនធ្វើជាទេស្កររបស់លុយចិត្តទេមិនធ្វើទេខ្ញុំនឹងមិនបណ្ដោយឲ្យលុយគ្រប់គ្រងលើជីវិតរបស់ខ្ញុំទេ ឬមិនអនុញ្ញាតឲ្យវាធ្វើជាអ្នកកំណត់ពីអ្វីដែលខ្ញុំអាចនិងមិនអាចធ្វើនោះទេ ចំនួនមកវិញខ្ញុំនឹងបង្កើតអាយុមនីរបស់ខ្ញុំ ខ្ញុំនឹងគ្រប់គ្រងស្ថានភាពហិរញ្ញវត្ថុរបស់ខ្លួន នឹងរកលុយឲ្យបានច្រើនបំផុតដែលខ្ញុំនឹង មិនត្រូវមកជួបបាត់ពិសោធន៍ដ៏ឈឺចាប់នេះម្ដងទៀតទេ មនុស្សខ្លះនិយាយថាលុយមិនសំខាន់ទេ លោកនិយាយបែបនេះទៅកាន់គ្រួសារដែលកំពុងជួបបញ្ហា ឬគ្រួសារដែលត្រូវការជំនួយព្យាបាលជំងឺធ្ងន់ធ្ងរបំផុត ពួកគេនឹងប្រាប់អ្នកថាលុយសំខាន់ខ្លាំងប៉ុណ្ណា យើងទទួលឥទ្ធិពលតាំងពីកុមារភាព មែនដែលជឿថា ការចង់បានលុយគឺជារឿងខុសនិងគ្មានសីលធម៌ ប៉ុន្តែពិភពលោកទាំងមូលហាក់ដូចជាមានចលនាដោយសារលុយ បើក្រឡេកមើលជុំវិញខ្លួនអ្នក ប្រទេសឬទីក្រុងណាដែលខ្វះលុយ តើអ្នកឃើញអ្វីខ្លះនៅកន្លែងនោះ ជាធម្មតាសម្បូរកិច្ចកម្ម សម្បូរមនុស្សកេងប្រវ័ញ្ចលើអ្នកដទៃ សម្បូរជំងឺ ការឈឺចាប់ សេចក្តីស្លាប់ និងគ្មានការអប់រំ ឬអប់រំបានតិចតួច លុយមិនអាចធ្វើអ្វី ដែលសំខាន់បំផុតនៅក្នុងជីវិតទេ ប៉ុន្តែតាមការពិត លុយគឺសំខាន់បំផុត នៅថ្ងៃនេះ និងនៅសម័យនោះ លុយអាចទិញម្ហូបអាហារ សម្លៀកបំពាក់ ភាពកក់ក្តៅ និងទីជម្រក ប្រសិនបើអ្នកដឹងពីវិធីមានសុភមង្គល ដោយគ្មានរបស់ទាំងនេះ មេត្តាប្រាប់ខ្ញុំឲ្យដឹងផង ក្តីស្រឡាញ់មិនបានជួយចេញលុយថ្លៃជួល ក្តីស្រឡាញ់មិនបានជួយចេញលុយថ្លៃអាហារ នៅក្នុងចានរបស់អ្នក ក្តីស្រឡាញ់មិនបានធ្វើឲ្យអ្នកមានភាពកក់ក្តៅ នៅពាក់កណ្តាលរដូវរងា ក្តីស្រឡាញ់មិនបានធ្វើឲ្យមានសុវត្ថិភាពហិរញ្ញវត្ថុ ដើម្បីចូលនិវត្តន៍ ក្តីស្រឡាញ់មិនទិញការវះកាត់ដែលម្ដាយរបស់អ្នកត្រូវការ ក្តីស្រឡាញ់មិនអាចចំណាយទៅលើការអប់រំកូនរបស់អ្នកទេ វាគឺលុយនេះឯងដែលអ្នកអាចធ្វើអ្វីៗគ្រប់យ៉ាងនេះបាន លុយគឺប្រភពនៃសេចក្តីល្អទាំងពួង ចូលឆ្លើយសំណួរខាងក្រោមដើម្បីជួយអ្នកលុបបំបាត់ជំនឿអវិជ្ជមានចំពោះលុយ ទី1 តើអ្នកបានរកឃើញអ្វីខ្លះដែលទុកថាជាជំនឿរបស់អ្នកចំពោះលុយ តើអ្នកជឿទេថានាំទៅរកការបង្កើតអាយុមនីរបស់អ្នកដែរទេ ទី2 ហេតុអីបានជាអ្នកជឿបែបនេះ នៅពេលនេះ តើអ្វីដែលអ្នកឃើញជាក់ស្ដែងនៅក្នុងជីវិតរបស់អ្នកដើម្បីបង្ហាញអ្នកថាជំនឿនេះគឺជាការពិតសម្រាប់អ្នក សំណួរទី3 វាជួយអ្នកយ៉ាងដូចម្ដេចក្នុងការបន្តជឿបែបនេះ តើតម្លៃអ្វី ដែលអ្នកចំណាយដោយការបន្តជឿបែបនេះ ទី4 តើការជឿបែបនេះរារាំងអ្នកពីការបង្កើតអាយុមនីរបស់អ្នកយ៉ាងដូចម្ដេច មេរៀនទី4 អ្នកមានគឺជាមនុស្សមានសុភមង្គល មានប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានបង្ហាញថា អ្នកមានគឺជាមនុស្សគ្មានសុភមង្គល ហេតុអ្វីបានជាពួកគេនិយាយដូច្នេះ ដោយសារតែវាធ្វើឲ្យអ្នកក្រមានអារម្មណ៍ល្អចំពោះខ្លួនឯង កុំជឿអ្វីដែលបានលើពីប្រព័ន្ធផ្សព្វផ្សាយ ហេតុអ្វីបានជាអ្នកមិនរកឲ្យឃើញដោយខ្លួនឯង អ្នកមានជាច្រើនដែលខ្ញុំស្គាល់គឺជាមនុស្សល្អ មានសុភមង្គល ជាមនុស្សដែលមានចិត្តសប្បុរសបំផុតដែលខ្ញុំស្គាល់ ខ្ញុំចង់ឲ្យអ្នកចេះពីទីនេះ ហើយទៅជួបអ្នកមាន មួយចំនួនក្នុងចំណោមពួកគេពិតប្រាកដអ្នកនឹងរកឃើញខុសពីអ្វីដែលអ្នកគិតគ្រូរបស់ខ្ញុំបាននិយាយប្រាប់ខ្ញុំច្រើនឆ្នាំមកហើយថាពិតណាស់ដែលថាមានអ្នកមានបានសម្រេចចិត្តសម្លាប់ខ្លួនប៉ុន្តែខ្ញុំដឹងច្បាស់ថាមានអ្នកក្រជាច្រើនដែលបានសម្លាប់ខ្លួនឯងច្រើនជាងអ្នកមានទៅទៀតឥឡូវនេះតើអ្នកមានមួយចំនួនគ្មានសុភមង្គលដែរឬទេប្រាកដណាស់ មានអ្នកមានដែលជាមនុស្សគ្មានសុភមង្គលដូចជាអ្នកក្រដែលជាមនុស្សគ្មានសុភមង្គលដែរ បុគ្គលិកលក្ខណៈរបស់មនុស្សគ្មានអ្វីពាក់ព័ន្ធថាតើនាងជាអ្នកមានឬក្រនោះទេ តើអ្នកមានមិនចង់បាននឹងលោភលន់ទេឬ
ខ្វះពីនេះទេមានអ្វីខ្វះពីនេះទេវាគ្មានអំណាច
អាក្រក់ដែលអាចផ្លាស់ប្ដូរដំណាមម្នាក់នោះទេវាគ្មានវេទមន្តអ្វីទេវានឹងមិនផ្លាស់ប្ដូរសារធាតុរបស់អ្នកវានឹងមិនផ្លាស់ប្ដូរថាអ្នកជានណានោះទេប្រសិនបើវាផ្លាស់ប្ដូរមានអ្វីមួយខុសចំពោះអ្នកហើយលុយគ្រាន់តែពង្រីកនៃអ្វីដែលអ្នកមានបើអ្នកចង់ជាមនុស្សល្ងង់លុយនឹងធ្វើឲ្យអ្នកជាមនុស្សល្ងង់កាន់តែខ្លាំងបើអ្នកជាមនុស្សល្អលុយនឹងធ្វើឲ្យអ្នកជាមនុស្សល្អកាន់តែខ្លាំង មានបរិសុទ្ធម្នាក់បានដើរសំឡៅទៅរកនារីដ៏ស្អាតម្នាក់នៅក្នុងបារនិងមិនបាននិយាយរាក់ទាក់គ្នាច្រើនទេហើយបានសួរនាងថាបើខ្ញុំឲ្យលុយនាងមួយដុល្លារតើនាងព្រមទៅដេកជាមួយខ្ញុំទេនារីនោះបានប្រែទៅជាខឹងភ្លាមនិងបានទះកំភ្លាញគាត់រួចនិយាយដោយកំហឹងថាមិនទៅទេមុននឹងនារីនេះដើរចេញទៅគាត់បានសួរនាងសំណួរទី២ថាអីចឹងតើអ្នកទៅដេកជាមួយខ្ញុំទេបើ មួយលានដុល្លារនារីនោះនៅស្ងៀមនាងគិតពីរយៈពេល២-៣នាទីបន្ទាប់មកនិយាយថាចាស់ខ្ញុំទៅបន្ទាប់មកបរិសុទ្ធនោះបានឆ្លើយថាចុះបើ២០ដុល្លារម្ដងទៀតនាងមើលទៅដូចខឹងហើយនិយាយថាមិនទៅទេតាលុយកត់ថាខ្ញុំជាស្រីប្រភេទណាបរិសុទ្ធនោះបានឆ្លើយថាយើងបានដឹងថានាងជានារីប្រភេទណាពិតប្រាកដហើយយើងគ្រាន់តែចរចាពីតម្លៃប៉ុណ្ណោះ ឆ្លើយសំណួរខាងក្រោមដើម្បីជួយឲ្យអ្នកលុបបំបាត់ជំនឿអវិជ្ជមានរបស់ខ្លួនចំពោះអ្នកមានទី 1 តើអ្នករកឃើញអ្វីខ្លះដែលទុកថាជាជំនឿរបស់អ្នកចំពោះលុយតើអ្នកជឿថាវានាំអ្នកទៅរកការបង្កើត Hegemony របស់ខ្លួនដែរឬទេ 2 ហេតុអីបានជាអ្នកជឿបែបនោះនៅពេលនេះតើអ្វីដែលអ្នកមើលឃើញជាក់ស្ដែងនៅក្នុងជីវិតដើម្បីបង្ហាញថាជំនឿនេះគឺជាការពិត 3 តើវាជួយឲ្យអ្នកបន្តជឿបែបនេះយ៉ាងដូចម្ដេចតើតម្លៃដែលអ្នកចំណាយដោយបន្តជឿបែបនេះជាអ្វី 4 តើការជឿបែបនេះរារាំងពីអ្នកបង្កើតអាយុមនីរបស់អ្នកយ៉ាងដូចម្ដេច